បាទជំរាបសួរប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube បាទថ្ងៃនេះខ្ញុំសូមបង្ហាញពីការប្រើប្រាស់ email ជាលក្ខណៈស្តង់ដារអន្តរជាតិនៅលើទូរស័ព្ទដៃដើរដោយកម្មវិធី Android បាទមានប្រភេទដូចជាទូរស័ព្ទម៉ាក Samsung Oppo Huawei ជាដើមបាទការប្រើប្រាស់ email នេះខ្ញុំសូមបែងចែកជា3គឺទី1ការផ្ញើ email ទៅកាន់គេហើយទី2ការឆ្លើយតបទៅគេហើយទី3ការបញ្ជូន email បន្តទៅគេបាទអញ្ចឹងចាប់ផ្ដើមតែម្ដងទៅបាទការប្រើប្រាស់ email នេះយើងត្រូវគោរពលក្ខខណ្ឌ2យ៉ាងបាទទី1គឺយើងត្រូវមាន email account ផ្ទាល់ខ្លួនទី2យើងត្រូវមានកម្មវិធី Gmail នេះបាទតែបើសិនជាយើងមិនទាន់មានកម្មវិធី Gmail នេះទេយើងអាចចូលទៅក្នុង Play Store ហើយវាពាក្យថា Gmail ហើយ download បញ្ចូលតែម្ដងទៅបាទអញ្ចឹងយើងចាប់ផ្ដើមតែម្ដងទៅទី1ការផ្ញើ email ទៅគេបាទចូលទៅកាន់ Gmail ហើយសូមយកសញ្ញានេះដើម្បីបង្កើត email ផ្ញើសារទៅគេបាទបន្ទាប់ដំបូងនេះគឺជាអាស័យដ្ឋានរបស់ខ្ញុំដែលកម្មវិធីនឹងចាប់យកអូតូតែម្ដងគឺអាស័យដ្ឋានផ្ទាល់ខ្លួនរបស់យើងហើយចន្លោះទី2នេះគឺជាអាស័យដ្ឋានរបស់គេដែលយើងត្រូវផ្ញើទៅបាទអញ្ចឹងខ្ញុំសូមវាយថា CIA team kpc@gmail.com បាទអាស័យដ្ឋានត្រង់នេះសូមបញ្ជាក់ឡើងវិញគឺយើងត្រូវវាយបានត្រឹមត្រូវឲ្យដូចនឹងអាស័យដ្ឋាន email របស់គេបាទហើយទី3នេះគឺជាចំណងជើងឬក៏ប្រធានបទដែលយើងចង់និយាយអំពីអ្វីខ្ញុំដាក់ពាក្យថា weekend គឺចុងសប្តាហ៍ហ្នឹងយើងធ្វើអីហើយចុងក្រោយនេះគឺជាខ្លឹមសារ email របស់យើងទាំងស្រុងតែម្ដងដែលខ្ញុំបានបែងចែកជា3គឺជាលក្ខណៈស្តង់ដារអន្តរជាតិទី1គឺកិច្ចស្វាគមន៍របស់យើងទៅគេគឺខ្ញុំសេពាក្យថា hello បាទចំណែកទី2នេះគឺជាខ្លឹមសារ email របស់យើងទាំងមូលតែម្ដងដែលខ្ញុំសរសេរតែម្ដងទៅជាភាសាអង់គ្លេស How are you doing today ន័យថាតើអ្នកសុខសប្បាយជាទេនៅថ្ងៃនេះបាទសូមអធិស្ឋានផងដោយសារតែទូរស័ព្ទខ្ញុំពុំមានជាអក្សរខ្មែរអញ្ចឹងអាចសរសេរជាអង់គ្លេសទាំងស្រុងតែម្ដងបាទហើយចុងបញ្ចប់នេះគឺជាពាក្យកិច្ចរាប់អានរបស់យើងចំពោះគេហើយនឹងឈ្មោះរបស់យើងជាអ្នកផ្ញើខ្ញុំវាពាក្យថា kind regards បាទហើយបន្តមកខ្ញុំដាក់ឈ្មោះរបស់ខ្ញុំបុំរដ្ឋាបាទបើសិនជាលោកអ្នកចង់ដាក់ទូនាទីឬក៏ឋានៈអ្វីបន្ថែមទៀតក៏បានដែរប៉ុន្តែបើសិនជាមិនចង់ដាក់ទេគឺតាមតែចិត្តបាទគឺត្រឹមដាក់ឈ្មោះទៅបានហើយខ្ញុំដាក់ពាក្យថា sales manager បាទនៅប្រធានគ្រប់គ្រងខាង sales នៅឯក្រុមហ៊ុន BRT Co Ltd បាទជាការស្រេចបាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតទី1គឺអាស័យដ្ឋាន email របស់យើងដែលមានស្រេចនៅក្នុងហ្នឹងទី2គឺជាអាស័យដ្ឋាន email របស់គេឲ្យបានត្រឹមត្រូវទី3ប្រធានបទយើងចង់និយាយពីអ្វីទី4គឺខ្លឹមសារ email របស់យើងទាំងមូលដែលមានពាក្យកិច្ចស្វាគមន៍ខ្លឹមសារ email ទាំងស្រុងហើយនឹងសេចក្តីរាប់អានរបស់យើងចំពោះគេហើយនឹងឈ្មោះរបស់យើងបាទអញ្ចឹងខ្ញុំសូមភ្ជាប់ file តែម្ដងទៅគឺភ្ជាប់ឯកសារកន្លែងនេះយើងយកពាក្យថា attach file យើងអាចភ្ជាប់ជារូបភាពជាអក្សរជាឯកសារអ្វីក៏បានដែរបាទចូលទៅកាន់ gallery យកពាក្យរូបនេះមួយមកបាទគឺឃើញរូបភាពនេះភ្ជាប់នៅខាងក្រោមតែម្ដងដែរដែលមានទំហំ292 KB បាទអញ្ចឹងការសរសេរ email ទៅកាន់គេនេះគឺចប់អស់ហើយនៅរងចាំឲ្យយើងធ្វើការផ្ញើទៅទេគឺការផ្ញើនេះគឺសញ្ញានេះបាទសូមចុចព្រួញពណ៌សនេះបាទចុចតែម្ដងទៅបាទឃើញហើយ sending កំពុងតែផ្ញើបាទរងចាំបន្តិចទៅបាទវាឆ្លើយថា send នេះបានន័យថាផ្ញើរួចហើយអញ្ចឹងយើងចង់ដឹងថា email របស់យើងបានផ្ញើរួចហើយឬក៏អត់យើងចូលទៅកាន់កន្លែងនេះទៅបាទអោសចុះមកក្រោមហើយយកពាក្យថា send បាទនេះគឺ email របស់យើងនេះបានផ្ញើនេះគឺនៅវេលាម៉ោង 6:38 នាទីពេលល្ងាចដែលមានភ្ជាប់ជាឯកសារអញ្ចឹងចូលមើលតែម្ដងទៅបាទនេះត្រង់កន្លែងនេះយើងចុច view មើលទៅគឺដូចពាក្យអំបញ្ញមិញអញ្ចឹងរបស់យើងនេះអាស័យដ្ឋានរបស់គេបាទនេះគឺខ្លឹមសាររបស់ខ្ញុំសរសេរអំបញ្ញមិញ Hello how are you today សួស្តីតើអ្នកសុខសប្បាយទេថ្ងៃនេះបាទគឺមានតែប៉ុណ្្នឹងទេការផ្ញើ email ទៅកាន់គេអញ្ចឹងសូមចូលទៅកាន់ inbox របស់យើងវិញបាទទី2ជំហានទី2គឺខ្ញុំចង់ធ្វើការឆ្លើយតប email របស់យើងទៅកាន់គេណាអញ្ចឹងនេះបាទជាសិតតែជា email របស់គេដែលបានផ្ញើមកខ្ញុំនេះបាទអញ្ចឹងខ្ញុំសូមជ្រើសរើស email ណាមួយមកគឺខ្ញុំជ្រើសមួយនេះហើយខ្ញុំឆ្លើយតបទៅគេថាខ្ញុំបានទទួល email នឹងហើយគឺយើងត្រូវយកនិមិត្តសញ្ញានេះព្រួយត្រឡប់ក្រោយបានន័យថា reply នេះបាទ reply បានន័យថាឆ្លើយតបអញ្ចឹងនេះគឺជាប្រធានបទរបស់គេកន្លែងនេះយើងមិនបាច់ពេញទេគឺវាចាប់យកតែម្ដងអាស័យដ្ឋានរបស់គេអាស័យដ្ឋានរបស់យើងបាទអញ្ចឹងវាយខ្លឹមសារតែម្ដងទៅអូខេ I got it
bạn này thậtខ្ញុំទទួលបានហើយបាទយើងចង់ចុចមើលបន្ថែមទៀតនេះគឺខ្លឹមសារ email ដើមរបស់គេបាទតែប៉ុណ្្នឹងទេហើយយើងចុចដូចអំបញ្ញមិញអញ្ចឹងផ្ញើត្រឡប់ទៅគេវិញបាទ reply នេះមិននឹងឆ្លើយតបទៅគេវិញដូចយើង chat ទៅគេ chat មកយើង chat ទៅគេអញ្ចឹងបាទដូចគ្នាអញ្ចឹងបាទអញ្ចឹងយើងចង់ដឹងថារបស់យើងបានផ្ញើទៅគេឬក៏អត់នោះចូលដោយអំបញ្ញមិញអញ្ចឹងគឺចូលទៅកាន់ send បាទនេះនៅវេលាម៉ោង 6:39 នាទីខុសគ្នាតែ1នាទីទេអំបញ្ញយើងផ្ញើចេញអានេះគឺយើងឆ្លើយតបទៅគេបាទចុចមួយទៅនេះ email របស់គេបាទមានអ្វីច្រើនណាអូចូលក្រោមមកពីមុនគេផ្ញើមកយើងច្រើនបាទនេះគឺ email របស់ខ្ញុំឆ្លើយតបទៅគេនៅខាងក្រោមគេនេះបាទអញ្ចឹងការឆ្លើយតបគឺមានតែប៉ុណ្្នឹងទេហើយចុងក្រោយបងអស់នេះខ្ញុំសូមបង្ហាញពីការបញ្ជូន email បន្តទៅមួយទៀតអញ្ចឹងពេលឧទាហរណ៍ថាខ្ញុំបានទទួល email របស់គេមួយហើយសូមចូលទៅកាន់ send ម្ដងទៀតសូមទោសចូលទៅក្នុង inbox ឡើងវិញបានន័យថាខ្ញុំចង់បញ្ជូន email ដែលគេផ្ញើឲ្យខ្ញុំនេះខ្ញុំចង់បញ្ជូនទៅម្នាក់ទៀតអញ្ចឹងខ្ញុំចូលទៅកាន់ email មិញដដែលហ្នឹងខ្ញុំចង់ឲ្យមិត្តភ័ក្តិខ្ញុំម្នាក់ទៀតគាត់ដឹងឮដែរឬក៏ខ្ញុំរវល់ខ្ញុំគ្មានពេលវេលាមើលទៅឲ្យគាត់មើលចំនួនខ្ញុំទៅគឺខ្ញុំយកកន្លែងនេះគឺមានន័យថា forward ហ្នឹងមានន័យថាបញ្ជូនបន្តនេះបាទនិមិត្តសញ្ញានេះ FWD នេះបានបញ្ជូនតអញ្ចឹងយើងត្រូវដាក់អាស័យដ្ឋានរបស់គេម្នាក់ទៀតដែលយើងចង់ផ្ញើបញ្ជូនបន្តទៅបាទ test ratha 123@gmail.com បាទតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងបាទនេះគឺខ្លឹមសាររបស់យើងវាយតែម្ដងទៅយើងមិនបាច់បញ្ចូលប្រធានបទអ្វីទៀតទេបាទ please check it សូមឆែកមើលនេះបាទនេះគឺដូចគ្នា forward បាទអញ្ចឹងអស់ហើយអញ្ចឹងយើងចុចចាប់ដើមចុចផ្ញើតែម្ដងទៅបាទរងចាំ send បាទគឺបានផ្ញើហើយអញ្ចឹងចង់ដឹងថាយើងបានផ្ញើបញ្ជូនទៅគេទាំងអស់និយាយរួមឲ្យតែ email របស់យើងបានផ្ញើចេញពីយើងទៅទោះជាផ្ញើទៅគេឆ្លើយតបទៅគេឬក៏បញ្ជូនបន្តទៅគេគឺវាស្ថិតនៅក្នុង send ទាំងអស់បាទនេះគឺចុងក្រោយនេះគឺការបញ្ជូនតរបស់យើង forward នេះបាទនេះយូរមកនេះអានេះអាស័យដ្ឋានគេដើមទេគេផ្ញើមកយើងច្រើនអ្នកបាទសុំអភ័យទោសបាទនេះអូចុះក្រោមមកនេះ please check it បាទនេះហ្នឹងហើយគឺជា email ដែលយើងបាន forward ទៅបញ្ជូនបន្តបាទអញ្ចឹងការប្រើប្រាស់ email នៅពេលនេះដែលខ្ញុំបានបែងចែកចេញជា3ប្រភេទនេះគឺមានតែប៉ុណ្្នឹងទេគឺទី1ការផ្ញើ email ទៅកាន់គេទី2ការឆ្លើយតប email ទៅគេនិងទី3ការបញ្ជូនបន្ត email ទៅគេបាទអញ្ចឹងគឺចប់អស់ហើយបាទប៉ុន្តែនៅពេលបន្ទាប់ខ្ញុំនឹងបង្ហាញពីការប្រើប្រាស់ email នៅលើទូរស័ព្ទមក iPhone ដែលដើរដោយកម្មវិធី iOS ហើយនឹងមួយទៀតប្រើ email នៅលើ computer បាទអញ្ចឹងបន្ទាប់ពីទស្សនាកម្មវិធីមេរៀនសិក្សារបស់ខ្ញុំនៅក្នុង YouTube នេះហើយសូមលោកអ្នកស្រីកុំភ្លេចចុច Subscribe ផង Channel របស់ខ្ញុំប៊ុំរដ្ឋាដោយចូលទៅកាន់ YouTube វាយពាក្យថាប៊ុំដក clear រដ្ឋាបាទហើយបន្ទាប់មកចុចពាក្យ Subscribe បាទចុចពាក្យ Subscribe ហើយចុចរូបពាក្យកណ្ដឹងកន្លែងនេះបាទនេះនឹងលោតចេញមកហើយបាទលោកអ្នកនឹងបានវីដេអូថ្មីជាបន្តទៀតបាទនេះកន្លែងនេះរូបកណ្ដឹងលោកអ្នកនឹងទទួលបានវីដេអូថ្មីបន្ទាប់ពី Channel របស់ខ្ញុំបានផលិតចេញមកថ្មីបាទអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណប្រិយមិត្តទាំងឡាយដែលបានទស្សនាវីដេអូរបស់ខ្ញុំនៅក្នុង Channel ប៊ុំរដ្ឋាបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ